ទេគិតផ្សារដូរទេគិតទាំងអស់រឿងផ្សារហ្នឹងបន្តមកទៀតខាងសិល្បៈឧទាហរណ៍នៃសិល្បៈអញ្ចឹងសិល្បៈសប្ងៃទៅរមអាណាមើល YouTube ហ្នឹងពេញ YouTube ណាតាម YouTube ណាចង់ប្រៀបសវត្តប្រៀបសវត្តចង់កែវមេងពេជ្រចិន្តាពេជ្រចិន្តាចង់អ្នកណាក៏ដោយតែមើលតាហ្នឹងអត់ចាំបាច់ចាញ់លុយមករៀលទេអញ្ចឹងអា CD Production ហ្នឹងក៏លក់អត់ដាច់បន្ទាប់មកទៀតតារានៅស្រុកខ្មែរបន្តិចទៀតចូលអាមេរិកអត់បានទេអាមេរិកវាទម្លាក់ទោះបីវាមិននិយាយក៏ដោយវាទម្លាក់ចោលទៅអស់វារឹតបន្តឹងណាខ្ញុំប្រាប់ណាអាមេរិកអារឿងទឹកថាការហ្នឹងមានពីរសពថ្ងៃអ្នកដែលសុំទិដ្ឋាការនៅស្ថានទូតអាមេរិកឲ្យបានចេញគឺអ្នករស់ស៊ីពាណិជ្ជករអីបានចេញបន្តិចទៀតណាពួកសិល្បៈហ្នឹងអាមេរិកក៏វាអត់ឲ្យចេញមកដែរវាថាខ្វះនេះវាថាខ្វះនោះមិនបានវានិយាយចឹងកាលណាវាអត់ឲ្យចេញវាថាខ្វះហើយដឹងមិនបានវាអត់ឲ្យពួកអាហ្នឹងចេញទេពីពួកអាមេរិកវាបង្កើតប្លង់វាមួយវាត្រូវធ្វើមិនឲ្យទីផ្សារនេះចង្អៀតនៅក្នុងស្រុកបានហ៊ុនសែនភ្នាក់ខ្លួនព្រោះហ៊ុនសែនចូលណាហ៊ុនសែនឌឺឲ្យចូលទៀតអញ្ចឹងជំនួសការដាក់ទណ្ឌកម្មសេដ្ឋកិច្ចគេខ្សាប់ខ្សៀវឲ្យស្ថានទូតនានានៃបាស្ចាំប្រទេសហ្នឹងរឹតរឹតដូចខ្នោះអូតូម៉ាទិកអញ្ចឹងរឹតតិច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 អញ្ចឹងពេលហ្នឹងឯងនៅក្នុងអារឿងហ្នឹងអារឿងទឹកថាការហ្នឹងវាប៉ះពាល់រហូតប៉ះពាល់រហូតដល់ការធានាបងប្អូនមកខ្ញុំនិយាយឲ្យដល់ទៅចុះដោយសារតែនយោបាយហ៊ុនសែនបំផ្លាញទីផ្សារខ្លួនឯងបងប្អូនធានាបងប្អូនមកកាន់អាមេរិកមកកាន់អឺរ៉ុបក៏យ៉ាប់កុំភ្លេចណានៅពេលដែលមានខ្មែរសុំជ្រក់កោននយោបាយអាមេរិកគេរាប់អានឹងជា quota of immigration អញ្ចឹងបើសិនជាមានមនុស្ស 1,000 នាក់សុំជ្រក់កោននយោបាយនៅសហរដ្ឋអាមេរិកអាការឲ្យវីសា 1,000 អ្នកត្រូវកាត់បន្ថយសក់គេមាន system គេអញ្ចឹងយើងអត់គិតទេចូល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 គេហៅថាអសត្វមហារីណាណាយើងរស់នៅតាមរបៀបរៃសត្វរៃថ្ងៃណាក៏ថ្ងៃជ្រៀងសុបាយដែរសប្ងៃគេជេរខ្ញុំឲ្យតែខ្ញុំនិយាយហ្នឹងចាក់រុកឆ្កាស្គៀលលាបពណ៌ថាខ្ញុំនឹងខ្ញុំប្រាប់ថាការលំបាកនឹងមកដល់គេថាអត់គិតទេអញថ្ងៃនេះថ្ងៃណាក៏អញផឹកមួយសិនអញកាហ្វេមួយសិនអញនៅដើរលេងបានអាចំគួតឯងក៏មកនិយាយប្រាប់អញណាអោសត្វមហាហរិមហាហរិតំស៊ីផ្លែជ្រៃវើបនអោចងដៃអើយរៃស៊ីតតទៀតក្រខ្មែរយើងមហោរីរហូតបក្រឹបម៉ៃហ៊ុយជួយផងហើយម៉ៃហ៊ុយជួយផងហ្នឹងបន្តទៀតអាមេរិកាំងធ្វើបាបប្រាំងធ្វើបាបអូស្ត្រាលីធ្វើបាបខ្មែរមិនដែលអរគុណជនជាតិណាហួសពីអរគុណយួនទេខ្មែរជាងកលាស់លៀនអ្នករត់មកស្រុកសៀមតែសប្ងៃនេះអនុសាវរីយ៍ខ្មែរជាមួយសៀមស្អប់សៀមទៅអាចខ្មែរអាចចូលចិត្តយួន
ពីព្រោះយួនវាលេងធរតិចណាពេលថ្ងៃអាសៀឡើងវាចាប់កូនក្មេងវះពោះវាចាប់កូនក្មេងយកទៅស្រុកយួនវាប្រាប់វាផ្សព្វផ្សាយថាអសរៈចូលចិត្តកូនក្រក់អញ្ចឹងប្រមាថប្រមង់ខ្មែរអត់ស្គាល់យួនទេអត់ដឹងថាយួនចាប់ទេកូនអើយកំដៅលេងយ៉ាត់ម៉ាត់ម៉ងចាប់អានោះប្រមាថប្រមង់ស្រីខ្មែរមានផ្ទៃពោះគេចាប់យកគេចាប់យកទៅវះគេចាប់យកទៅសម្លាប់គេចាប់យកទៅរំលោភណាគេបន្ទោសពួកអិសរៈអាអិសរៈហ្នឹងយូរយូរទៅយួនវាប្រាប់ថាអិសរៈហ្នឹងមានឈ្មោះមួយទៀតគេហៅថាអិសរោចៈអិសរោចៈគឺអិសរៈចៅតាមពិតយួនវាបង្កើតអិសរៈប៉ុន្តែវាឲ្យខ្មែរយើងស្អប់គ្នាណាសម័យលន់ណុលយួនវាដើរកាត់ភូមិពេលវាឃើញយន្តហោះសង្កេតការមកវាដើរកាត់ភូមិដល់ដើរកាត់ភូមិហើយទៅពួកលន់ណុលពួកទាហានអាមេរិកកាំងឃើញបញ្ជូនយន្តហោះមកទម្លាក់នៅលើភូមិហ្នឹងប្រជាជនងាប់វាបញ្ជូនប៉ែតវាវាបញ្ជូនប៉ែតវាវាចេញមកសែងអ្នករបួសនៅក្នុងភូមិព្យាបាលប្រជាជនពេញចិត្តវាប្រជាជនខ្មែរអត់ដឹងថាយួនវាដើរកាត់ភូមិទៅយន្តហោះសង្កេតការហៅយន្តហោះមកទម្លាក់ក៏បែកអញ្ចឹងស្អប់អាមេរិកកាំងចូលខ្មែរក្រហមអរគុណយួនមកខេត្តកំពង់ចាមនៅក្នុងតំបន់ដោះសម័យពី70មកដល់73 74អ្នកស្រុកកំពង់ចាមរស់នៅជាមួយយួនមិនដែលឃើញយួនអកអ្នកស្រុកស្អាងកោះធំយើងខេត្តកដាលនៅជាមួយយួនមិនដែលស្គាល់ថាយួនអកទេមែនឬមែនអត់ដែលឃើញយួនអកទេពីព្រោះយួនវាតិចយោបាយវាអញ្ចឹងយើងមហោរីរហូតហើយខ្មែរយើងសប្ងាយចូលឃើញហ៊ុនសែនឌឺអញ្ចឹងណាចូលព្រោះខ្មែរយើងវាមិនដែលមានសម័យសេនុណាទាំងខ្ញុំទាំងគេស្រឡាញ់សេនុព្រោះសេនុចេះឌឺសេនុឌឺដាក់អាមេរិកសេនុឌឺដាក់ចក្រពត្តិពួកខ្ញុំសាសាឡានោះសบายណាសบายត្រង់ថាអូយសម្ដេចលោកខ្លាំងលោកខ្លាំងណាលោកទេពលោកទេពលោកតូចប៉ុន្តែលោកខ្លាំងហើយសម្ដេចខ្លួនឯងនេះចូលដូចគ្នាខ្ញុំនៅមានអត្តបទសម្ដេចដែលតែងតែសរសេរដាក់ពាក្យមួយម៉ាត់ This little Cambodia is very very sophisticated សម្ដេចលោកនិយាយថាប្រទេសកម្ពុជាណាណាប្រទេសកម្ពុជាណាគឺជាប្រទេសណាគឺជាប្រទេសគឺជាប្រទេសដែលតូចមែនពិតប៉ុន្តែប្រកែណាអញ្ចឹងហើយបានជាចិនឥឡូវវាយកស្នៀតយួនមកវាថា Cambodia is a very small country but very strong ណាចាំបន្តិចបងប្អូនខ្ញុំចាក់បတ်មួយឲ្យស្ដាប់
ខ្ញុំរកឃើញខ្ញុំចាក់ឲ្យស្ដាប់ឈ្មោះតាំងពីមេសាស្ដាប់ស្ដាប់ខ្មែរជោគលោកអ្នកឮទេប្រទេសតូចមែនពិតតែវាយអាមេរិកដួលចូលតែអញ្ចឹងសម័យសេនុសេនុគាត់ស៊ីចូលខ្ញុំមិនេះជឿគាត់17ឆ្នាំក្រោយមកខ្សែធនប្រទេសកម្ពុជាធ្លាក់ចូលក្នុងភ្លើងសង្គ្រាមប៉ុលពតស៊ីចូល3ឆ្នាំ8ខែ20ថ្ងៃអលុំណាឥឡូវហ៊ុនសែនស៊ីចូលទៀតប្រទេសជាតិយើងបងប្អូនកូនក្មួយសប្ងៃនេះរកតអ្នកដឹកនាំស៊ីចូលណាដូចជាពាកមួយម៉ាត់ថាសៀមកំសាថៃកំសាណាណាតែថៃកំសាណាទឹកដីរបស់គេគេកសាងបានដោយសារគេយកដីខ្មែរទៅកសាងសពថ្ងៃគេមានប្រមាណ80ខេតហើយ80ខេតរបស់គេនោះធំធំហ่ะចំណែកខ្មែរវិញសពថ្ងៃមាន20ផ្លាយខេតប៉ុន្តែយកបងមុំធ្វើខេតមួយទៅយកប៉ៃលិនធ្វើខេតមួយទៅបន្តិចទៀតយកច្រាំងចម្ែះធ្វើខេតមួយណាបន្តិចទៀតយកម្ដងពេជ្រធ្វើខេតបន្តិចទៀតយកព្រៃកបាស់ធ្វើខេតទៅណាសុកសៀមគេកំសាកណាខ្ញុំក៏អញ្ចឹងដែរធ្លាប់និយាយណាអូអាសៀមនេះកំសាកណា
កំសាក់មែនតែពេលបាញ់វាវារត់ប៉ិនដល់ពេលខ្ញុំគិតណាថាវាកំសាក់មែនតែងាកទៅខាងភូមិខ្ញុំមានពួកម៉ាក់ភូមិភូមិវាថាសៀមនេះកំសាក់ណាណាអ្នកការទូតភូមិមកធ្វើការជាមួយខ្ញុំរើយពួកសៀមនេះមិនត្រឹមកំសាក់ទេដឹងគាត់និយាយភាសាអង់គ្លេសប្រាប់ខ្ញុំថាម៉េចទេគាត់ថា the Thai is a covert and also they are prostitute their politics is prostitute they say that huh? but I found it's not true huh? អ្នកការទូតភូមិណាទី1ប្រជាជនភូមិចាត់ទុកថាប្រជាជនថៃហើយនឹងកងទ័ពថៃកំសាកទី2ប្រទេសថៃឡង់នយោបាយសំផឹងនយោបាយបេសាចាឡាវក៏និយាយថាថៃកំសាកម៉ងក៏និយាយថាថៃកំសាកណាខ្មែរក៏និយាយថាថៃកំសាកណាមានតែជាតិមួយនៅខាងត្បូងទេគឺពួកម៉ាឡាយូគេមិនថាថៃកំសាកទេគេប្រយ័ត្នប្រយែងណាខ្ញុំក៏ថាថៃកំសាកប៉ុន្តែក្រោយមកបាទខ្ញុំគិតថាយីបើវាកំសាកមិនក៏វាការពារស្រុកវាបានរហូតហ្នឹងណាវាការពារស្រុកវាអត់លខិតទេហើយខ្ញុំសិក្សាពីបញ្ហាថៃច្រើនណាសពថ្ងៃបើមានសង្គ្រាមកើតនៅប្រទេសថៃបងប្អូនប្រទេសថៃឡង់មានឋានៈជា NATO member សូម្បីតែប្រយុទ្ធច័ន្ទអូឆានិយាយប៉ះពាល់អាមេរិកបន្តិចបន្តួចប៉ុន្តែប្រទេសថៃឡង់ជាប្រទេស NATO member ស្អីទៅហៅថា NATO member គឺជាប្រទេសដែលមានពលានយន្តហោះហើយស្រាច់សម្រាប់ចុះ B52 កប៉ាល់ហោះ B52 កប៉ាល់ហោះគ្រប់ធនរបស់យោធាអាកាសអាមេរិកអាចចុះនៅក្នុងប្រទេសថៃឡង់ហើយពលានយន្តហោះមានហើយស្រេចនឹងមួយទៀតបើមានបច្ចមិត្តណាវាយប្រទេសថៃហើយកងទ័ពថៃរេសាវពួកកងទ័ពប្រចាំការមិនទាន់ហៅទៅបំពេញបេសកកម្មណាកងទ័ព reserve ថៃទាំងអស់រួមទាំងកងទ័ពថៃបើមានប្រចាំមិត្តណាវាយប្រទេសថៃកងកម្លាំងរបស់ថៃគ្រប់ប្រភេទខ្វះសពាវុធខ្វះយោធបកអាចចាក់សោបើកឃ្លាំងយោធបកដែលមានហើយស្រាច់ដែលមានហើយស្រាច់នៅក្នុងប្រទេសថៃយកទៅច្បាំងហើយទៅបងថ្លៃសពាវុធហើយនឹងយោធបកជាក្រោយហើយមិនត្រឹមតែបងទេបើសង្គ្រាមនឹងលើស45ថ្ងៃថវិកាក្នុងការធ្វើសង្គ្រាមប្រទេសថៃឡង់អាចជំពាក់សពាវុធនិងយោធបកសហរដ្ឋអាមេរិក
រហូតទៅដល់6000លានដុល្លារគេមាន credit 6000លានគេមាន credit ជាមួយនឹងអាមេរិកាំង6000លានដុល្លារហើយគេអត់ចាំបាច់ប្រទេសថៃឡង់ចង់ទិញសភាវុធនាយកទៅប្រើគឺអត់ចាំបាច់ទិញទេគឺបើកឃ្លាំងអាមេរិកាំងទិញហើយអាមេរិកាំង replenish អាមេរិកាំងនឹងដឹកគ្រាប់ដឹកអីយកមកដាក់ដោយអត់ចាំបាច់ត្រូវការការគ្រប់គ្រងពីរដ្ឋសភាទេពីព្រោះសហរដ្ឋអាមេរិកជាមួយប្រទេសថៃឡង់ប្រទេសថៃឡង់ជា NATO member គេគិតណាស់សុខគេគិតណាស់សុខខ្មែរយើងពីខែ6កន្លងទៅនេះចិនឲ្យ100លានចិនបានឲ្យប្រទេសកម្ពុជា100លានខាងជំនួយយោធាតែកន្លងទៅណាបាទអញ្ចឹងទីផ្សារណាណាទីផ្សាររបស់គេគេរៀបដើម្បីតុបតល់ទីផ្សារនៅពេលលោកហ៊ុនសែនចាប់ផ្ដើមងាកហើយប្រឆាំងនឹងទីផ្សារបស្ចិមប្រទេសថៃឡង់សบายចិត្តណាថៃឡង់សบายចិត្តបង់ក្លាដេសសบายចិត្តនេប៉ាល់សบายចិត្តឥណ្ឌាសบายចិត្តពីព្រោះគេអាចជំរុញការបង្កើតឧស្សាហកម្មវាយនភ័ណ្ឌផលិតផលពីព្រោះកម្ពុជាដឹកចេញទៅអឺរ៉ុប6000លានស្បែកជើងខ្សែក្រវ៉ាត់អីសពគ្រប់6000លានដឹកមកអាមេរិក3000លានអញ្ចឹង6000លានបូកនឹង3000លានទាំងការទាំងកូនប្រហែល10000លាន10 billion dollarsនៅពេលដែលហ៊ុនសែនកំពុងនាំប្រទេសកម្ពុជាទៅរកភាពងងឹតផ្នែកទីផ្សារប្រទេសនៅអាស៊ីខាងជើងអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍គេឃើញទីផ្សារ10000លានគេឃើញទីផ្សារ10000លាននៅមុខគេ A 10 billion dollars marketតើ10 billion dollar market នឹងគេគួរយកយ៉ាងម៉េចដែលយើងចូលរឿងតម្លើងប្រាក់ខែប៉ុន្តែអត់គិតតម្លៃតំណែងកម្មករកម្មការនេះនៅតែស៊ីតសក់ត្រាំជាមួយនឹងលាហាលហើយយើងកំពុងតាត់ឆ្នាំងបាយយើង10000លានដុល្លារ10 billion dollars market 10 billion dollars export market of Cambodiaទីផ្សារដែលដឹកផលិតផលចាញ់មានទំហំជាទឹកប្រាក់10000លានប្រទេសណាមិនសบายនៅអាស៊ីសពអេសានខំនិយាយថាតាមស្ថិតិបទធនាគារជាតិនៃកម្ពុជាការដឹកទំនិញមកកាន់សហរដ្ឋអាមេរិកក្នុងដំណាក់កាលចុងក្រោយនេះគឺកើនឡើងណាក្នុងដំណាក់កាលចុងក្រោយនេះគឺកើនឡើងតាមស្ថិតិខ្ញុំទទួលពី Federal Trade Commission ទំនិញរបស់កម្ពុជាដឹកមកចូលសហរដ្ឋអាមេរិកចូលដល់ពា
ាក់កណ្ដាលឆ្នាំនេះវាមាន1467លានដុល្លារដោយសារដោយហើយនៅក្នុងឆ្នាំ2017ទំនិញដែលដឹកពីកម្ពុជាមកកាន់សហរដ្ឋអាមេរិកមាន3000លាន066ខ្ញុំកត់ទុកណាអញ្ចឹងហើយសក់អេសានយកអតិន័យហ្នឹងមកអួតថាទីផ្សារអត់ខូចទេណាឆ្នាំ2016ព្រោះ2017យើងអត់ដឹងទេឆ្នាំ2016ទំនិញកម្ពុជាដឹកទៅកាន់ប្រទេសចិន609លានឆ្នាំ2017ដឹកមកអាមេរិក3460លានហើយហ៊ុនសែនបោះបង់ចោលទីផ្សារហ្នឹងបង្កើតបញ្ហាបោះបង់ចោលទីផ្សារហ្នឹងដោយសម្រុកចង់បញ្ចូលខ្លួនទៅក្នុងទីផ្សារចិនដែលឆ្នាំ2000ដែលឆ្នាំ2016ដឹកទៅស្រុកចិនបានតែ609លានទេ609លានដែលដឹកទៅស្រុកចិនភាគច្រើន 90% ជាវត្ថុធាតដើមជាវត្ថុធាតដើមដែលអត់ទាន់កែច្នៃហើយសន្យានឹងដឹកទៅស្រុកចិនឲ្យបានដល់ឆ្នាំ2020 6000លានតែ6000លានហ្នឹងវាជាវត្ថុធាតដើមដែលអត់ទាន់កែច្នៃយើងគិតមើលមើលអញ្ចឹងហើយការយកចិត្តទុកដាក់ផ្នែកទីផ្សារហ្នឹងវាសំខាន់ការយកចិត្តទុកដាក់ផ្នែកទីផ្សារវាសំខាន់ណាស់បងប្អូនខ្ញុំនិយាយនឹងស្អប់លោកហ៊ុនសែនហ៎ហ៎ចាំមើលណាចិនវាទិញអីអា609លានហ្នឹង 90% ជាវត្ថុធាតដើមដែលអត់ទាន់កែច្នៃ90%ជាវត្ថុធាតដើមដែលអត់ទាន់កែច្នៃ 10% ជាស្អី 10% គឺអង្ករផលិតផលកសិកម្មមួយចំនួនហើយស្អីទៀតស្ករសហើយនៅពេលដែលចិនវាដឹកស្ករសពីកម្ពុជាទៅស្រុកវាអ្នកណាចំណេញអ្នកណាជាម្ចាស់រោងចក្រស្ករសនៅកម្ពុជាអ្នកណាគេអ្នកណាចំណេញខ្មែរចំណេញហ៎ហ៊ុនសែនចំណេញហ៎នៅក្នុង 10% ដែលជា commodity ដឹកក្នុងចំនួនទឹកប្រាក់609លានដែលដឹកទៅស្រុកចិន 90% ជាវត្ថុធាតដើមដែលអត់ទាន់កែច្នៃ 10% អង្គរហើយនឹងស្ករសអត់ទេមេសូលីយ៉ុងផាត់លក់ឲ្យសៀមហើយគឺក្រុមហ៊ុនសៀមនៅក្នុងកម្ពុជាវាចំណេញលីយ៉ុងផាត់យកលុយចំណេញបាត់ហើយខ្មែរអត់មានបានអីទាំងអស់អូរឿងហើយច្រើនណាខ្ញុំមិនអាចនិយាយអស់ទេខ្ញុំនិយាយបន្តិចមួយថ្ងៃខ្ញុំនិយាយបន្តិចខ្ញុំនៅឆ្ងាយខ្ញុំមិនដឹងរឿងច្រើនទេណាយប់ព
ពីម្សិលមិញខ្ញុំមានពេលខ្ញុំអង្គុយមើលព័ត៌មានខាងកិច្ចការរុស្ស៊ីរបស់យួនណាយួនវាកំពុងគិតកិច្ចការរុស្ស៊ីរបស់វានៅក្នុងស្រុកខ្មែរព្រោះយួនវាមានក្រុមហ៊ុនវា133ក្រុមហ៊ុននៅក្នុងស្រុកខ្មែរវាមាន133ក្រុមហ៊ុននៅក្នុងស្រុកខ្មែរណាវាកំពុងតែរៀបចំទីផ្សារវានៅក្នុងស្រុកខ្មែរអញ្ចឹងរឿងទីផ្សារហើយនឹងលោកហ៊ុនសែនហ្នឹងខ្ញុំនៅតែនិយាយអញ្ចឹងគឺខ្ញុំមានស្អប់លោកហ៊ុនសែនតែបន្តិចណាខ្ញុំអត់មានស្អប់ហ៊ុនសែនតែបន្តិចខ្ញុំចង់ឲ្យលោកហ៊ុនសែននឹងមានកេរ្តិ៍ឈ្មោះទៀតណាប៉ុន្តែលោកហ៊ុនសែនគាត់វាយទីផ្សារចោលខ្លួនឯងណាគាត់វាយទីផ្សារចោលខ្លួនឯងណាលោកណាអញ្ចឹងខ្ញុំបាទជូនប៉ុណ្្នឹងទេណានៅក្នុងព្រឹកថ្ងៃសប្តាហ៍នេះឥឡូវនេះម៉ោង 10:26 នាទីពេលព្រឹកត្រូវនឹងថ្ងៃទី17ខែសីហាឆ្នាំ2018ម៉ោងនៅឆ្នេរសមុទ្រនៅភូមិភាគឆ្នេរសមុទ្រអង្កាត់ខ្ញុំបាទជូនប៉ុណ្្នឹងខ្ញុំបាទជូនទី1គឺស្រុកយើងកំពុងអាណាធិបតេយ្យយើងកាត់ក្បាលតម្រូវមួកកូនកើតណាខែរះឆ្លងផ្លូវកូនកើតមុនឪពូតាដើរលេងយើងបំផ្លាញទីផ្សារយើងចោលហើយចុះស្រុកយើងក៏កម្មមែនហ៎មិនបានជាមេដឹកនាំនឹងអត់មានគំនិតវិជ្ជមានសម្រាប់អនាគតដែលលំបាកជាងគេបំផុតគឺមេដឹកនាំខ្មែរអត់គិតអនាគតខ្លួនឯងសម័យសេះនោះគាត់ធ្លាក់ពីអំណាចណាគាត់សឹងទៅរកខោស្លៀកខោស្លៀកស្លៀកអត់បានណាគាត់ជ្រះច្រំលុយចិនទេណាខ្ញុំប្រាប់សេនោះអត់មានយកអីទៅតាមខ្លួនបានទេកាលសេនោះដួលហើយជន់លោកហ៊ុនសែនសប្ងៃមិនចង់ធ្វើដូចសេនោះមិនក៏ចង់ដួលទៅអត់មានអីម៉ាស៊ីនចែកកូនចែកចៅអានឹងជឿជាចំណុចអញ្ចឹងអញ្ចឹងខ្ញុំបាទសូមជម្រាបលាបងប្អូនសូមជូនពរជូនជ័យសូមអភ័យទោសចំពោះពាក្យខុសឆ្គងហើយនឹងសូមបួងសួងដល់ព្រះជាម្ចាស់សូមព្រះអង្គជួយថែរក្សានិងបង្កើតនូវការចេះគិតចេះគូរនិងការយល់ដឹងពីអនាគតរបស់ខ្មែរសូមអរគុណ